ជំរាបសួរសួស្តីបងបងអ្នកនៅតាមដងទន្លេដងផែកចាប់ពីខែ6ខែ7ទៅអត់ខ្វះម្ហូបទេបងបងដោយត្រីនេះចឹងគឺប៉ាគាត់ចាក់បានណាបងបងទឹកស្អុយណាទឹកស្អុយហ្នឹងគឺអញ្ចេះបងបងគឺទឹកឡើងមកគឺលិចព្រៃឈើតាមដងផែកហ្នឹងហើយវាលួយទៅធ្វើឲ្យទឹកស្អុយណាបងបងអញ្ចឹងទៅគឺវាត្រីចាប់ផ្ដើមពុលគឺយើងអាចធ្វើការចាក់បាននេះហើយត្រីនៅដៃខ្ញុំនេះគឺត្រីឆ្កោកបងបងត្រីហ្នឹងគឺស្ងោរជ្រក់ឆ្ងាញ់ណាយើងស្ងោរជ្រក់យើងមិនបាច់ចាំស្កាយបងបងត្រីហើយនេះវិញគឺត្រីឆ្លាំងណាបងបងប៉ាចាក់បានទាំងអស់ហើយនេះគឺត្រីកញ្ចោះត្រីឆ្លាំងហ្នឹងធំធំណាបងបងពេលថតចឹងគឺឃើញទូចទូចទេតែជាក់ស្ដែងគឺធំធំឡើងប៉ិនប៉ិនកដៃខ្ញុំហើយនេះគឺត្រីកធប់ត្រីកធប់ហ្នឹងស្ងោរជ្រក់ក៏ឆ្ងាញ់ប្រឡាក់ក៏ឆ្ងាញ់ដែរបងបងនេះត្រីឆ្លាំងហ្នឹងបងបងគឺល្អល្អខ្លាំងមែនតើហើយចាំមើលបងបងនេះប៉ិនប៉ិនកដៃខ្ញុំហ្មងបងបងត្រីហ្នឹងគឺធំធំហើយត្រីហ្នឹងគឺយើងយកទៅហប់ក៏បានស្លកកូរក៏ឆ្ងាញ់ស្លម្ជូរក៏ឆ្ងាញ់ដែរបងបងអរគុណសម្រាប់បងបងដែលគាត់មានបញ្ហាមុខមុនមុខស្នាមមុខរោលកទួលក្រហមអីបងបងអាចមកធ្វើការសាកប្រើជាមួយនឹងសលៃ GL Collagen បានណាបងបងសម្រាប់បងបងខ្ជិលធ្វើការលាប skin care ច្រើនមុខអីចឹងបងបងជូរតែសលៃនេះមុនចូលគេងគឺធ្វើឲ្យមុខបងបងអឺមានសណើមហើយក៏ដូចជាបាត់មុនបាត់ស្នាមបងបងគឺល្អប្រើហើយចំពោះតម្លៃវិញក៏សមរម្យដែរបងបងអាចមើលមុខអ្នកលក់ផ្ទាល់បានណាបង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 ចង់សាកល្បងប្រើអាចធ្វើការកម្មង់បាន។